បណ្ដាប្រទេសលោកខាងលិចនិងអង្គការអន្តរជាតិធំធំបានចេញមុខថ្កោលទោសចំពោះការចាប់ខ្លួននិងការកាត់ទោសសកម្មជនចលនាមេដាធម្មជាតិចំនួន10នាក់ឲ្យជាប់ពន្ធនាគារចន្លោះពី6ឆ្នាំដល់8ឆ្នាំដោយចៅក្រមសាលាដំបូងរាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី2ខែកក្កដាសេចក្តីថ្លែងការណ៍បានធ្លាក់មកជាបន្តបន្ទាប់ដោយទឹកបាក់ទំនប់ប្រទេសលោកខាងលិចនិងស្ថាប័នអន្តរជាតិទាំងនោះបានទីមទីឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងសកម្មជនចលនាមេដាធម្មជាតិជាបន្ទាន់និងជំរុញឲ្យកម្ពុជាគោរពគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅប៉ុន្មានម៉ោងក្រោយតុលាការប្រកាសសាលក្រមផ្ដន្ទាទោសសកម្មជនមេដាធម្មជាតិចំនួន10នាក់សហភាពអឺរ៉ុបរួមនឹងបណ្ដាប្រទេសជាសមាជិកអឺរ៉ុបដូចជាបែលហ្ស៊ិកដាណឺម៉ាកបារាំងហ្វាំងឡង់អ៊ីឡង់ហូឡង់អាល្លឺម៉ង់និងស៊ុយអែតបានបង្ហាញក្តីព្រួយបារម្ភកាន់តែខ្លាំងចំពោះការយាយីនិងការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាក្នុងសេចក្តីថ្លែងការណ៍រួមបណ្ដាប្រទេសអឺរ៉ុបទាំងនេះបានអំពាវនាវឲ្យកម្ពុជាគោរពគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក៏ដូចជាសិទ្ធិសម្ដែងមតិដោយអហិង្សាជាដើមចំណែកស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាវិញបានលើកឡើងថាពលរដ្ឋកម្ពុជាគ្រប់រូបគួរតែទទួលបានការអនុវត្តសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដោយពុំមានការភ័យខ្លាចពីការចាប់ខ្លួននិងការផ្ដន្ទាទោសសម្រាប់ស្ថានទូតអូស្ត្រាលីការសន្ទនាដោយបើកចំហនឹងការគោរពសិទ្ធិមនុស្សគឺជាមធ្យោបាយដ៏ល្អបំផុតនៅកម្ពុជាដោយឡែកអង្គការអន្តរជាតិជាច្រើនដែលធ្វើកិច្ចការងារខាងសិទ្ធិមនុស្សវិញក៏បានចេញមុខទាមទារដូចគ្នាឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងសកម្មជនការពារបរិស្ថានទាំងនេះជាបន្ទាន់និងឥតលក្ខខណ្ឌអង្គការអន្តរជាតិទាំងនេះបានរិះគន់រដ្ឋាភិបាលកម្ពុជាថាកំពុងដើរទុយពីគោលការណ៍សិទ្ធិមនុស្សនិងកំពុងវាយប្រហារអាក្រក់មួយបន្ថែមទៀតមកលើអង្គការសង្គមស៊ីវិលក្រៅពីប្រតិកម្មរបស់ប្រទេសលោកខាងលិចនិងអង្គការអន្តរជាតិធំៗគណៈបកប្រឆាំងក្នុងស្រុកមួយចំនួនក្នុងនោះមានគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរគណៈបកកម្លាំងជាតិនិងគណៈបកចំនួនថ្មីបានបង្ហាញការសោកស្ដាយចំពោះការផ្ដន្ទាទោសនិងការចាប់ខ្លួនសកម្មជនមេដាធម្មជាតិភ្លាមៗគណៈបកប្រឆាំងទាំងបួននេះស្នើឲ្យរដ្ឋាភិបាលបញ្ឈប់រាល់ការចាប់ខ្លួនសកម្មជនបរិស្ថានសកម្មជនដីធ្លីនិងសកម្មជននយោបាយដែលបំពេញតួនាទីដើម្បីការពារផលប្រយោជន៍ជាតិនិងស្នើឲ្យពិចារណាបន្ធូរបន្ថយស្ថានទម្ងន់ទោសឬអនុញ្ញាតឲ្យនៅក្រៅគុំគូជំរាបជូនថាកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024តុលាការបានសម្រេចផ្តន្ទាទោសសកម្មជនចលនាមេដាធម្មជាតិចំនួន10នាក់ឲ្យជាប់ពន្ធនាគារចន្លោះពី6ឆ្នាំដល់8ឆ្នាំក្រោមបទចោទរួមគំនិតក្បត់និងប្រមាថអង្គព្រះមហាក្សត្រកញ្ញាភុនកែរស្មីលោកធនរដ្ឋាលោកលីចន្ទរាវុធនិងសកម្មជន5នាក់ទៀតដែលមិនបង្ហាញខ្លួនត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារម្នាក់ម្នាក់ចំនួន6ឆ្នាំពីបទរួមគំនិតក្បត់ចំណែកលោកអេលីកសាន់ត្រូកុងសាលេសដេវីតសិនសហស្ថាបនិកអង្គការចលនាមេដាធម្មជាតិលោកយឹមលៀងហ៊ីនិងកញ្ញាសុនរដ្ឋាត្រូវតុលាការផ្តន្ទាទោសដាក់ពន្ធនាគារម្នាក់ម្នាក់ចំនួន8ឆ្នាំពីបទប្រមាថព្រះមហាក្សត្រភ្លាមៗក្រោយពីតុលាការសម្រេចផ្តន្ទាទោសសកម្មជនបរិស្ថានលោកយឹមលៀងហ៊ីត្រូវបានសម្ដីកិច្ចចាប់ឃុំខ្លួននៅពន្ធនាគារខេត្តកំពង់ស្ពឺលោកធនរដ្ឋាចាប់បញ្ជូនខ្លួនទៅឃុំនៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំលោកលីចន្ទរាវុធបញ្ជូនខ្លួនទៅឃុំនៅពន្ធនាគារខេត្តកណ្ដាលកញ្ញាភុនកែវរស្មីបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តពោធិ៍សាត់និងកញ្ញាលងគុន្ធាត្រូវសម្ដីកិច្ចបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តព្រះវិហារ